តោះបងបងយើងមកមើលជាមួយនឹងអំភ្លីពុតផុតរបស់យើងទាំងអស់នេះឥឡូវយើងរៀបចំចេញទៅបាន4ចុចទី2 21ពីចុចហើយនឹងទី900មួយចុចហើយនេះ ZK 1002M 1002M ទៅ 1002M កម្លាំងវា100វ៉ាត់គុណ2នេះយើងឆែកឲ្យទាំងអស់នេះហើយនេះគឺធូរថ្លៃដែរទេបងទៅថ្ងៃទៅតបាន ZK 1002M ចឹងវាមានដូចច្រើនដែរ PC ពី5វ៉ុលដល់24វ៉ុលវាមាន output ហើយនិង input នេះ input ចឹងវាមានចេញក៏បានចូលក៏បាន USB មានតែនេះ link មើលមកអបវាគឺមានប៉ុណ្្នឹងហើយមានតបមានអីបបមកវាបានប៉ុណ្្នឹងឆែកមើលថាវាមានគ្រប់គ្រឿងមកវាអត់បើយើងដាក់ទៅហើយឆែកអានេះមួយហើយយើងមកឆែកជាមួយនឹង ZK TB21 នេះហើយ ZK TB21 នេះយើងអាចប្រើ app បានដាក់ ZK TB21A ឆែកអស់នេះប្រើ app បានប្រើដោយ USB បានដែរប្រើបានបានយើង connect Bluetooth អីក៏បានដែរអានេះជាប្រទេសរបស់វាគ្រឿងរបស់វាចៅយើងដាក់ដល់ឡើងទៅវាថ្មីគ្រឿងខាងក្នុងរបស់វានេះគឺវាប្រើប្រភេទ Bluetooth chip Bluetooth ZK AST21 ចឹងវា chip នេះវាប្រើ chip ប្រភេទ chip Bluetooth AST21 របស់ ZK វាអាចប្រើ app បានតាំងវា update ហើយមកគ្រឿងមកវាទៅឥឡូវយើងដោះទៅមើល chip របស់សាប់ហើយនឹងសង់ទាំងអស់គ្នាហើយវាប្រើប្រភេទ chip ល្អ chip នេះគឺ chip 3116ពេល chip IC អើយហៅ IC IC ធំយើងដោះមកទាំងអស់គ្នាពេល IC ធំឥឡូវយើងឆែកហើយយើងមកឆែកមើលប្រភេទអំភ្លីទី900ទាំងអស់នេះថាគ្រប់ហើយយើងឲ្យដាក់ទៅតាមដានខេត្តហើយនៅនោះហើយនៅអំភ្លីទី900ទី900នេះបងបងដឹងហើយថាកន្លែងវាមិននៃកម្លាំងរបស់វាបានបានចឹងគាត់ឆែកបានថាមិនគ្រប់ហើយយើងដាក់ជូនគ្នាហើយកន្លែងពិសេសនេះគឺវាដាក់150ដូចច្រកវាមានអា solo 2សង់1ប៉ុណ្្នឹងឯងលើកលើកពី10ដល់24វ៉ុលហើយរបស់ដែលមាននៅក្នុងនេះគឺមានឌុយមានតេឡេមានមីក្រូមានអីចឹងវីដេអូយើងមានតែប៉ុណ្្នឹងឯងបងបងត្រូវការអីមាន D900 ក៏មាន TB21 អត់តាន់រៀបក៏មានហើយភេទរៀបហើយក៏មានចឹងបងបងត្រូវការអាចតទៅបានចឹងវីដេអូយើងមានតែប៉ុណ្្នឹងឯងបាយបាយជួបគ្នានៅវីដេអូក្រោយទៀត។